កិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនៃកិច្ចប្រជុំកំពូលអាស៊ីបូព៌ាលើកទី12គឺបានធ្វើហើយនៅវេលាម៉ោង9ព្រឹកមិញនេះកិច្ចប្រជុំកំពូលអាស៊ីបូព៌ានេះគឺមានសមាជិកចំនួន18ប្រទេសដែលរួមមានប្រទេសសមាជិកអាស៊ានអូស្ត្រាលីចិនឥណ្ឌាជប៉ុននូវែលសេឡង់សាធារណរដ្ឋកូរ៉េរុស្ស៊ីនិងសហរដ្ឋអាមេរិកនៅថ្ងៃចុងក្រោយនេះនាពេលរសៀលមានកិច្ចប្រជុំសំខាន់មួយទៀតគឺវេទិកាតំបន់អាស៊ានលើកទី29វេទិកាតំបន់អាស៊ានមានសមាជិកចំនួន27ប្រទេសគឺប្រទេសជាសមាជិកអាស៊ានប្រទេសដៃគូសន្តិនិរបស់អាស៊ានដែលរួមមានចំនួន10ប្រទេសរួមមានអូស្ត្រាលីកាណាដាចិនសហភាពអឺរ៉ុបឥណ្ឌាជប៉ុននូវែលសេឡង់សាធារណរដ្ឋកូរ៉េរុស្ស៊ីនិងសហរដ្ឋអាមេរិកព្រមទាំងប្រទេសចំនួន7ផ្សេងទៀតដែលរួមមានបង់ក្លាដេសសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េម៉ុងកូលីប៉ាគីស្ថានស្រីលង្កាប៉ាពូញូគីណេនិងទីម័រខាងកើតលទ្ធផលនៃកិច្ចប្រជុំទាំងពីរនេះមិនត្រូវបានបញ្ចេញឲ្យដឹងនៅឡើយទេប៉ុន្តែនៅព្រឹកថ្ងៃទី6សីហាស្អែកនេះឯកឧត្តមបណ្ឌិតនយោបាយរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានៅក្នុងនាមជាប្រធានអាស៊ាននឹងធ្វើសន្និសីទសារព័ត៌មានស្ដីពីលទ្ធផលនៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធនៅទីស្ដីការក្រសួងការបរទេស